អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនខ្មែរពូកែមែនស្នាដៃល្អអស្ចារ្យមើលតែរូបចម្លាក់ទាំងនេះពិតជាផ្ចិតផ្ចង់មិនមែនលំលំរួចពីដៃហាក់ដូចជាមានវិញ្ញាណពិតៗតែម្ដងថ្មីៗនេះរូបចម្លាក់ជាច្រើនបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលជាខ្លាំងនិងក៏សរសើរអ្នកឆ្លាក់ថាពិតជាមានស្នាដៃអស្ចារ្យមិនមែនលំលំ ធ្វើឲ្យតែរួចពីដៃឡើយដោយរូបចម្លាក់នីមួយៗហាក់មានភាពផ្ចិតផ្ចង់ខ្លាំងពលជាស្នាដៃដ៏ល្អអស្ចារ្យមើលទៅដូចជាចម្លាក់មានវិញ្ញាណចំពោះស្នាដៃរូបចម្លាក់ដែលត្រូវបានគ្រប់គ្នាក៏សរសើរនៃត្រូវបានបង្ហោះដោយម្ចាស់កណេតនៃមានឈ្មោះថាសុនស៊ីណាននិងជាជាងចម្លាក់ផ្ទាល់ដោយរូបចម្លាក់ទាំងនោះមានដូចជាព្រះសង្ឃនិមន្តបិណ្ឌបាតយក្សពស់វែង ក្រពើអន្ត្រីនិងសត្វដំរីជាដើមដែលពិតជាស្រស់ស្អាតនិងមើលទៅដូចរូបពិតៗស្ទើរតែមិនគួរឲ្យជឿថាជារូបចម្លាក់ឡើយដែលនេះបានស្ដែងឲ្យឃើញថារូបចម្លាក់ដែលធ្វើពីស្នាដៃកូនខ្មែរពិតជាអស្ចារ្យហើយកម្ពុជាក៏សម្បូរទៅដោយធនធានមនុស្សពូកែៗផងដែរគួរឲ្យដឹងផងដែរថារូបចម្លាក់ដ៏ល្អវិចិត្រនេះគឺជាស្នាដៃរបស់កូនខ្មែរពិតៗដោយម្ចាស់កណេតនៃ Facebook មានឈ្មោះសតស៊ីណានលោកអ្នកក៏អាចទំនាក់ទំនងជាវនិងការសាងសង់រូបចម្លាក់ឬរូបសំណាក់ផ្សេងៗក៏បានចាគឺពិតជាពូកែខ្លាំងមែនទែនយើងឃើញថារូបចម្លាក់របស់គាត់បានធ្វើឡើងដោយទៅនឹងសត្វដែលមានជីវិតពិតៗតែម្ដងហាក់បីដូចជាមានវិញ្ញាណទឹកដៃបែបនេះមិនសរសើរមិនបានឡើយ បងប្អូនយើងជាច្រើនបានធ្វើការឡាយនិងแชร์ពេញបណ្ដាញសង្គមតែម្ដងអ្វីដែលនាងខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេគឺសត្វពស់បើសិនជាឃើញនៅខាងក្រៅមិនដឹងថាគួរឲ្យខ្លាចបែបណានោះទេពិតជាដូចខ្លាំងមែនទែនចាចោះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជិះ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា